បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរយើងបានចុះមកត្រួតពិនិត្យការដ្ឋានមួយកន្លែងដែលស្ថិតនៅស្រុកថ្បងខេត្តកំពង់ស្ពឺកន្លែងនេះគេហៅថាភូមិថ្នោតបំបែកអញ្ចឹងផ្ទះនេះយើងធ្វើរហូតចាប់ពីថ្ងៃធ្វើរហូតដល់ថ្ងៃនេះគឺបានរយៈពេល1ខែគត់ហើយដែលលទ្ធផលយើងឃើញនៅខាងក្រោយយើងនេះគឺបានចាក់សសរជាន់ឡើងទឿហើយនឹងរៀបអិតជាងចង់ឡើងគឺបានមួយចំនួនហើយថ្ងៃនេះថ្ងៃអាទិត្យយើងគាត់សម្រាប់អត់បានធ្វើការទេគាត់ថ្ងៃច័ន្ទបានចាប់បានធ្វើការបន្តបាទអរគុណបងឯងដូចនេះបាញ់តែបងអត់បាទអញ្ចឹងបាញ់តែបងបាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះយើងក្រុមជាងជនហេងម៉ៅការសាងសង់បានចុះមកត្រួតពិនិត្យការដ្ឋានមួយកន្លែងដែលនៅឃុំអមលៀងស្រុកថ្បងខេត្តកំពង់ស្ពឺដល់នេះយើងរៀបចាក់សសរជាន់ឡើងទិសរួចហើយយើងកំពុងតែរៀបជញ្ជាំងឥដ្ឋ20ជុំវិញ